បងប្អូនជនរួមជាតិដឹងហើយថាប្រទេសថៃខណៈពេលនេះគឺដោយកម្ពុជាដោយហេតុផលអ្វីមិនដឹងទេ ឆ្នាំនេះទឹកលិចចូលទៅដល់បាងកកតែម្ដងអឺក៏ស្រុកយើងក៏គេចមិនរួចពីភ័យធម្មជាតិនោះដែរនោះគឺអែលនីញ៉ូឆ្នាំពាក់កណ្ដាលអឺត្រង់ខែតុលាទៅរហូតទៅមួយឆ្នាំទៅមុខទៀតនេះគាត់ថ្ងៃនេះដើមឈើចាអេស្លឹកខ្លោចអស់លីងនេះដើមកន្ទួតព្រៃដែលស្រស់បំប្រងបងប្អូនតែឥឡូវវាវាវារួញអស់ហើយដាំតាមភ្លឺស្រែទាំងអស់ហើយក៏ដូចគ្នាដែរស្រែរបស់បងប្អូននេះគឺស្រែចាអេស្រែប្រាំងប៉ុន្តែដាំស្រូវល្អដាំស្រូវអឺផ្ការំដួលហើយក៏ជាស្រែដែល ប្រើទឹកខ្លួនឯងទេមិនមែនទឹករបស់រដ្ឋទេព្រោះចែស្តុកទុកទឹកច្រើនណាស់ក្នុង2ហិកតាណាស្តុកទឹកទឹកពីព្រោះខ្លាចវាអត់ទឹកដូចឆ្នាំក្រោយនេះវាអាចអត់ទឹកអឺដូច្នោះអឺបើឆ្នាំនឹងមិនបានធ្វើឆ្នាំដែលមានទឹកច្រើនបងប្អូនត្រូវតែមានសកួរតាពាំងស្រះទឹកទុកឲ្យបានណាយ៉ាងណាក្តីសូមឲ្យបន់ទេវតាឲ្យអ្នកកុំឲ្យដូចអ្វីដែលគេដៅទុកមុនថានឹងកើតអែនីញ៉ូឬរាំងស្ងួតអឺហើយក៏បងប្អូនក៏ជួយសំចៃខ្លួនឯងផងណាកុំកុំផឹកអីច្រើនពេកកាលណាផឹកអីចិត្តវាទលាយធ្វើឲ្យវាពិបាកពេលយើងអត់ទៅវាពិបាកអឺចែក៏ត្រៀមណែស្រូវមានជ្រោទទៅហើយឥឡូវក៏ចាប់ដើមសាបម្ដងទៀតតែសូមជម្រាបកុំធ្វើស្រូវប្រាំងសម្រាប់ឆ្នាំហ្នឹងពីព្រោះវាអត់ទឹកតែធ្វើដឹងតែងាប់ហើយព្រោះវាអត់ទឹកទឹករត់អត់មានទេទឹកភ្លៀងអត់មានទេអញ្ចឹងកុំធ្វើស្រូវប្រាំងហើយសំខាន់បំផុតសូមកុំដុតចិញ្ច្រាំងណាបងប្អូនណាក្រាមបមែនតែនក្រាមបមែនតែនកុំដុតចិញ្ច្រាំងវាជា PM 2.5ដែលវាពើពុលខ្លាំងវាធ្វើឲ្យកើតមហារីកនេះគឺជាអ្វីពេលព្រឹកព្រឹកបាទដើរមកមើលសំណាបហើយឃើញមានមកដេញសត្វសត្វទាព្រៃផងសត្វកុកផងតើមកស៊ីសំណាបស៊ីស្រូវដែលទៅព្រោះព្រោះបានប្រហែលថ្ងៃដុះប៉ុណ្្នឹងហើយហើយក៏ជាស្រែសរីរាង្គដែរស្រែ organic អឺគឺអត់មានជីគីមីទាំងអស់មានដាក់ទឹកឲ្យដាក់កូនត្រី ដើម្បីឲ្យត្រីវាអាចដល់ពេលស្រូវយើងរៀបច្រូតបានហ្នឹងគឺចាប់ត្រីបាននេះគឺអ្វីដែលធ្វើមកជាប្រចាំ3ឆ្នាំកន្លងមកនេះអរគុណពុកម៉ាក់បើមានឱកាសជួយធ្វើតាមផងណាវាវាជួយខ្លួនឯងបានហើយវាមានសេចក្តីសុខក្នុងការធ្វើស្រែដែលមិនដឹងអីតតែសោះមកជីវិតនេះព្រោះកើតនៅទីក្រុង មិនទីក្រុងទេកើតនៅថ្នល់បាយតែអត់ដែលបានធ្វើស្រែនៅពុកម្ដាយគាត់អ្នកលរស៊ីលក់លក់ស្រូវលក់អំពិលពិលទុំកាលមុនគេលក់អំពិលទុំលក់កកធ្វើខ្នើយអឺអឺម្ដាយចែក៏រកស៊ីអាហ្នឹងហើយក៏អត់ដែលបានទៅធ្វើស្រែអីគេទេគ្រូសាលាកដោដុំគាត់នាំទៅធ្វើស្រែជួយអ្នកស្រុកដែរមួយឆ្នាំមួយឆ្នាំកាលចំនួនដើមសាលារៀនគេទៅជួយធ្វើស្រែអ្នកស្រុកតែជំនាន់នេះដឹងមានអត់ទេអរគុណពុកម៉ាក់ជួបគ្នា។